នៅថ្ងៃពុធនិងព្រហស្បតិ៍12-13រោចខែភទ្របទឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី25-26ខែកញ្ញាឆ្នាំ2019អាយដាមមករាប្រធានក្រុមប្រឹក្សាខេត្តអាយដាមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់និងលោកជំទាវអែមប៉ុណ្ណាតំណាងរាជមណ្ឌលពោធិ៍សាត់មានទឹកចិត្តជ្រះថ្លាបាននាំយកទេវវត្ថុគ្រឿងបរិក្ខារនិងថវិកាមួយចំនួនក្នុងពិធីកាន់បិណ្ឌវេនទី12-13ទៅប្រគេនជូនវត្តហង្សាបិតិហៅវត្តប្រៃស្ដីស្ថិតនៅក្នុងភូមិប្រៃស្ដីសង្កាត់លលកសក្រុងពោធិ៍សាត់អញ្ជើញចូលរួមក្នុងឱកាសនោះមានអាយដាមលោកជំទាវក្រុមប្រឹក្សាខេត្តលោកលោកស្រីអភិបាលរងខេត្តសមាជិកសមាជិកាក្រុមប្រឹក្សាក្រុងស្រុកមន្ទីរអង្គភាពនានាជុំវិញខេត្តកងកម្លាំងប្រដាប់អាវុធទាំង3ក្រុមការងារយុវជនខេត្តពោធិ៍សាត់និងលោកតាលោកយាយពុទ្ធបរិស័ទយ៉ាងច្រើនកុះករពិធីបុណ្យភ្ជុំបិណ្ឌជាពិធីបុណ្យសាសនាមួយដែលធំជាងគេរបស់បងប្អូនប្រជាពលរដ្ឋខ្មែរនៅក្នុងចំណោមពិធីបុណ្យទាំងអស់ចំពោះអ្នកកាន់ព្រះពុទ្ធសាសនាជារៀងរាល់ឆ្នាំនៅពេលដល់ថ្ងៃខែដែលត្រូវប្រារព្ធពិធីបុណ្យភ្ជុំបិណ្ឌនេះបងប្អូនកូនចៅសាច់ញាតិសន្តានទាំងអស់នៅទីជិតទីឆ្ងាយតែងតែធ្វើដំណើរទៅជួបជុំគ្នាជាពិសេសទៅជួបជុំឪពុកម្ដាយបងប្អូននៅស្រុកកំណើតដើម្បីរៀបចំម្ហូបអាហារបាយសម្លជូនអ្នកមានគុណនិងចង្ហាន់យកទៅប្រគេនព្រះសង្ឃរបាត់បាំងស្គលនៅតាមទីវត្តអារាមនានាដើម្បីឧទ្ទិសកុសលដល់វិញ្ញាណក្ខន្ធបុព្វការីជនមានមេត្តាបិតាជីដូនជីតាញាតិកាទាំង7សន្តានដែលបានចែកឋានទៅនិងឧទ្ទិសកុសលដល់វិញ្ញាណក្ខន្ធយុទ្ធជនយុទ្ធនារីដែលបានលះបង់ជីវិតដើម្បីបុព្វហេតុជាតិនិងប្រជាជនក្នុងរបបប្រល័យពូជសាសន៍ប៉ុលពតពិធីបុណ្យភ្ជុំបិណ្ឌជាប្រពៃណីទំនៀមទម្លាប់តាំងពីបុរាណកាលមកជារៀងរាល់ឆ្នាំប្រារព្ធធ្វើចាប់ពីថ្ងៃ1រោចរហូតដល់ថ្ងៃ15រោចខែភទ្របទមានរយៈពេល15ថ្ងៃយើងដឹងហើយថាដោយសារប្រទេសជាតិមានសុខសន្តិភាពស្ថិរភាពនយោបាយពេញលិញក្រោមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើឲ្យមានការរីកចម្រើនលើគ្រប់វិស័យទាំងអាណាចក្រនិងពុទ្ធចក្រអាយដាមបានក្រើនរំលឹកដល់ពុទ្ធបរិស័ទជិតឆ្ងាយទាំងអស់រួមគ្នាធ្វើតែអំពើល្អសាងនៅកុសលផលបុណ្យជៀសវាងអំពើបាបផ្សេងៗហើយរួមរស់នៅក្នុងសង្គមគ្រួសារនិងសង្គមជាតិប្រកបដោយសុខដុមរមនាដែលគ្មានអំពើហិង្សានិងគ្មានអំពើអបាយមុខសូមឧទ្ទិសមគ្គផលជូនបងប្អូនប្រជាពលរដ្ឋនិងពុទ្ធបរិស័ទទាំងអស់ទទួលបាននូវបុណ្យកុសលនិងជួបតែសេចក្តីសុខសេចក្តីចម្រើនជួបប្រទេសនៅពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយដល់ឡាយចំពោះតយទាននិងបច្ច័យដែលបាននាំយកទៅប្រគេនក្នុងឱកាសនោះរួមមានមី6កេសទឹកសុទ្ធ3កេសទឹកក្រូច3កេសទឹកស៊ីអ៊ីវ1យួរទឹកត្រី2យួរអង្ករ50គីឡូក្រាមថវិកាចំនួន5,690,000រៀលនិង$110ដើម្បីទ្រទ្រង់វិស័យព្រះពុទ្ធសាសនា